អញ្ញាធរខេត្តបន្ទាយមានជ័យប្រាប់ដល់ប្រជាពលរដ្ឋឲ្យត្រៀមលក្ខណៈប្រុងប្រយ័ត្នខ្ពស់បញ្ហាគ្រោះទឹកជំនន់ព័ត៌មាននេះឧបត្ថម្ភដោយ Provida ទឹក Spring សុខភាព មានប្រភពពីទឹកផុសជួរភ្នំកំពត សារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក រដ្ឋបាលខេត្តបន្ទាយមានជ័យបានក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិសាស្ត្រក្រុងស្រុកទូទាំងខេត្តបន្ទាយមានជ័យសូមមេត្តាបង្កើនការប្រុងប្រយ័ត្នខ្ពស់និងត្រៀមបង្ការគ្រោះទឹកជំនន់ដែលអាចបង្កឲ្យបងប្អូនប្រជាពលរដ្ឋផ្ទះសម្បែងសត្វពាហនៈទ្រព្យសម្បត្តិផ្សេងៗរងគ្រោះនិងខូចខាតជាយថាហេតុនេះបើយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី22ខែកញ្ញាឆ
ទៀតថាតាមបណ្ដាក្រុងស្រុកនៃខេត្តបន្ទាយមានជ័យអាចនឹងទទួលរងផលប៉ះពាល់ដោយសារចំនួនទឹកដែលហូរធ្លាក់ពីខេត្តបាត់ដំបងនិងប្រទេសថៃសូមបញ្ជាក់ថានៅថ្ងៃទី22ដល់ថ្ងៃទី26ខែកញ្ញាឆ្នាំ2021ព្រះរាជាណាចក្រកម្ពុជានឹងទទួលរងនៅឥទ្ធិពលប្រព័ន្ធសម្ពាធទាបដែលអូសបន្លាយកាត់លើតំបន់ជួរភ្នំដងរែកនិងកំពង់រៀបអេសានជាមួយនឹងខ្យល់មូសុងនិរដីនៅក្នុងល្បឿនមធ្យមទៅបង្គួរអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតមធ្យមទៅច្រើនដែលនឹងអាចបង្កជាចំនួនទឹកភ្លៀងយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនយមក៏បានឲ្យដឹងដែរថាតាមបណ្ដាខេត្តមួយចំនួនរួមទាំងរាជធានីភ្នំពេញអាចប្រឈមនឹងចំនួនទឹកភ្លៀងផងដែរប្រវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក